ជនមកគឺបុកចោផ្ទះបងប្អូនប្រជាពលរដ្ឋទាំងព្រឹកព្រលឹមតែម្ដងប្រិមិត្តបាទគឺនៅវេលាម៉ោង 5 ម៉ោង 6:50 នាទីព្រឹកថ្ងៃទី 22នេះគឺរថយន្តម៉ាតូយតាព្រុសនេះគឺបានបុកចោផ្ទះបងប្អូនប្រជាពលរដ្ឋទាំងព្រលឹមតែម្ដងប្រិមិត្តទាំងជនបាទហើយព្រិមិត្តណារថយន្តម៉ាលុចស៊ីរថយន្តម៉ាតូយតាព្រុសមកគ្រឿង បាទដោយបាក់បោដោយបរមម្នាក់ដែលបានបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋបាទទាំងពលឹមតែម្ដងប្រិមិត្តទាំងជនបាទដែលបណ្ដាលបរមម្នាក់គឺលោកអ៊ំម្នាក់នឹងរើរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះបន្ទាន់បាទខ្ញុំបាទស្រាត់ផ្លាកំពុងស្ថិតនៅត្រង់ចំណុចផ្លូវ 350 21 ដែរបារម្ភម្នាក់ដែលបកបរជនម៉ាក់តូយតាព្រុសពណ៌ខ្មៅមកគ្រឿងដែរបាទបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលមកដល់រជនមកគាត់បាទរោងការខូចខាតនៅផ្នែកខាងមុខហើយចំណែកផ្ទះបងប្អូនប្រជាពលរដ្ឋគឺធ្លាក់សញ្ញាអស់ហើយប្រិមត្តទាំងជនបាទបាទស្លេបមកគាត់គឺ PSL លេខភ្នំពេញ PII ដល់18នឹង 02ហើយអត់ទេបងប្អូនប្រជាពលរដ្ឋនឹងរងការខូចខាតយ៉ាងដំណំផងដែរប្រិមត្តទាំងជនយ៉ាងណាយើងទៅសាកសួរកូនគាត់ទាំងអស់គ្នាប្រិមត្តទាំងជនមកបងសៃមិញឃើញលោកអ៊ំម្នាក់រងរបួសហ្នឹងបងសៃអូគាត់មកចាស់ផ្ទះហ្មងគាត់ត្រូវជាប៉ាបងដូចជារថយន្តហ្នឹងបើកបុកប្រម៉ង់ប្រម៉ង់ហ្នឹងបងម៉ាន់ហ្នឹងបងសៃម៉ង់ 6 មួយជាងហ្នឹងអូបានថាប៉ាបងស្រីហ្នឹងបើកទ្វារឬចំឯវ៉ាន់នឹងលក់ហើយឡាអូតែមិនគាត់ជួយទៅទីពេលណាបងស្រីអូសាប៉ៃសេណាសាត្រឹមថ្មីណា គាត់មិនរងរបួសចំចិញ្ចើមផ្នែកហ្មងដេមិញប្រមាណថ្ងៃបងស្រីតតដឹងនៅចុះពីណាគេទៅជាមួយប៉ាបងស្រីម៉ាក់បងស្រីណាទៅជាមួយគាត់ផ្ទាល់ហើយជួនទៅឃ្លានិកឯកជនតែដឹងថាគាត់ដេលើចិញ្ចើមនឹងដល់ថ្ងៃជាង អ្ហ៎បុកអាពេលបុកភ្លាមហ្នឹងគាត់បញ្ជូនទៅភ្លាមហ្មងអឺអូខេហើយឥឡូវស្ថានភាពគាត់ហ្នឹងធូរស្បើយទេបងស្រីអូបាទបាទបាទឥឡូវហ្នឹងគឺបញ្ជូនដល់ឥឡូវគាត់ដឹងខ្លួនហើយណាបាយបាយតាក្បាលលើអញ្ចឹងតែប៉ុណ្ណឹងទេបង អឺអឺអូតែត្រូវជើងត្រូវក្បាលនឹងខ្លួនអត់អីណាខ្លួនមកគាត់អូបាទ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 អរគុណមកសៃបាទប្រិមត្តបាទគាត់ជាកូនរបស់អ៊ំម្នាក់ដែលត្រូវបានរជនមកបុកបាទបុកចូលផ្ទះគាត់ទាំងបលំតែម្ដងប្រិមត្តជនបាទហើយនេះគឺជាបំណែកនៃរជនគេបំណែកនៃបង្គោតសអ ផ្ទះរបស់គាត់នៅខាងមុខសញ្ញានៅខាងមុខតាបណ្ដារជនរបស់គាត់នៅខាងមុខសញ្ញានៅខាងមុខតាបណ្ដារជនរបស់គាត់នឹងរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការសង្គ្រោះបន្ទាន់ភ្លាមៗផងដែរដោយក្បាលរបស់គាត់គឺបែកដបថ្នេរជាងប្រិមត្តទាំងជនហើយជាងខាងឆ្វេងខាងស្ដាំរបស់គាត់នឹងចំហៀងដៃចំចំហៀងឆ្អឹងជំនីនឹងគៀបជាមួយនឹងទៅសត្រូងដែលបណ្ដារបស់គាត់នឹង រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការសង្គ្រោះបន្ទាន់មកទីតាំងហេតុការណ៍នេះគឺស្ថិតនៅតាមបណ្ដាលផ្លូវ 371 សង្កាត់អង្គការខណ្ឌអង្គការរាជធានីភ្នំពេញនៅវេលាម៉ោង 6:50 នាទីថ្ងៃទី 22 ខែកញ្ញាឆ្នាំ 2021 ដោយបារម្ភម្នាក់ដែលបានរជនមកតូយតាព្រុសពណ៌ខ្មៅមកគ្រឿងគឺបើកបរតាមបណ្ដាលផ្លូវ 271 បត់ឡើង 371 នេះគឺបានបុកម៉ូតូគេម្ដងរួចហើយប៉ុន្តែគាត់បានរត់គេចទៅគោជ្រោចង្កូត មកបុកចោលផ្ទះបងប្អូនប្រជាពលរដ្ឋដែលបណ្ដារជនមកគាត់នឹងបារោងការខុសខាននៅផ្នែកខាងមុខផងដែរប្រជាជនបាន
ទស្សនាចំណែកឯបង្គោលផ្លាតែបងប្អូនជាបរិបទនេះក៏មានការធ្លាក់បាក់ចុះក្រោមដោយសារតែគាត់បានបុកខាងអតសរទ្រូងនេះឬក៏ជ្រោទៅបុកនឹងផ្ទះបងប្អូនជាបរិបទផងដែរប្រជាជនបាទហើយស្លាកលេខរបស់គាត់គឺភ្នំពេញបាទ 2II18-02 ប្រភេទរថយន្តម៉ាក Toyota Pro មកគ្រឿងបាទពណ៌ខ្មៅប្រផេះដែលពាក់ស្លាកលេខភ្នំពេញ 2II18-02 ដែលបានបុកចូលផ្ទះបាទបងប្អូនប្រជាពលរដ្ឋទាំងព្រលឹមអ្នកម្ដងប្រិមត្តជនបាទតាមដានរជនមកគាត់នឹងរងការខូចខាតហើយចំណែកឯផ្ទះរបស់បងប្អូនប្រជាពលរដ្ឋនឹងរងការខូចខាតនៅផ្នែកខាងមុខដោយបាក់តសផងដែរប្រិមត្តជនហើយរងការខូចខាតហ្នឹងគឺសង្ឃថាជំហៀងខាងមុខគឺសង្ឃតែទាំងអស់តែម្ដងហើយចំណែកឯម្ចាស់ផ្ទះលោកអ៊ំបាទលោកអ៊ំម្ចាស់ផ្ទះហ្នឹងរងរបួសត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការនឹងសង្គ្រោះបន្ទាន់ភ្លាមជុំវិញក្នុងអាការៈលើគឺក្បាលរបស់គាត់គឺដេកចំនួន10ធ្នេជាងហើយដៃខាងស្ដាំឆ្អឹងចំណីជើងខាងស្ដាំគឺរងរបួសដោយសង្ឃថាកម្រើកមិនទាន់បាទនេះគឺជាប្រភពព័ត៌មានដែលយើងទទួលបានពីកូនរបស់គាត់ផ្ទាល់ផងដែរប្រិមត្តជនហើយបាទយ៉ាងណាមិញយើងពុំទាន់បានសាកសួរពីប្រពន្ធរបស់គាត់ទេប្រិមត្តជននៅក្នុងអាការៈគ្រោះថ្នាក់ចរាចរណ៍ខាងលើគឺរថយន្តម៉ាក Toyota Pro មកគ្រឿងនេះគឺបើកបោះដែរបរិមម្នាក់វ័យប្រហែលជា20ឆ្នាំជាងដែលបានបុកដំបងឡើយគឺបុកម៉ូតូរេចង្កូតក៏រត់ធ្វើដំណើរតាមផ្លូវ271បាទផ្លូវ271ហ្នឹងក៏បត់ឡើងចុះ371ហ្នឹងក៏ជ្រោមកបុកនៅសសរផ្ទះបាទបាទ217ក៏ជ្រោមកបុកឡើងផ្លូវ371ហ្នឹងក៏បុកចូលផ្ទះបាទបងប្អូនប្រជាពលរដ្ឋដែលបណ្ដារជនមកគាត់ហ្នឹងរងការខូចខាតបាននៅផ្នែកខាងមុខគឺដូចជាលោកអ៊ំម្ចាស់ផ្ទះហ្នឹងរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះបន្ទាន់ហើយនៅក្នុងអាការៈកលើប្រិមត្តបានទស្សនាហើយលោកអ៊ំម្នាក់ដែលជាម្ចាស់ផ្ទះបាទដែលលក់សម្ភារៈគ្រឿងបរិភោគក៏ដូចជាភេសជ្ជៈនិងបាទលក់សម្ភារៈនិយមនៅខាងក្នុងហ្នឹងគឺបាទគាត់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការនឹងសង្គ្រោះបន្ទាន់ផងដែរហើយយើងពុំតន់ដឹងថាគាត់ដឹងខ្លួនឬនៅទេអបតាជំនាញព័ត៌មានរបស់យើងទទួលបានពីបាកូនរបស់គាត់ផ្ទាល់ហ្នឹងគឺគាត់បែកក្បាលចំនួន10ធ្នេជាងហើយនឹងដៃជើងស្ដាំចង្ងៀងនៃឆ្អឹងជំនីរបស់គាត់ហ្នឹងរងរបួសផងដែរប្រិមត្តជននៅក្នុងអាការៈលើនេះគឺប្រិមត្តបានទស្សនាដែលបកមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចផ្លូវ371ដែលស្ថិតនៅក្នុងសង្កាត់អង្គខណ្ឌអង្គរាជធានីភ្នំពេញផងដែរប្រិមត្តជនបាទហើយក៏សូមចូលរួមចែករំលែកក៏ដូចជាចូលរួមជូនពរដល់លោកអ៊ំដែលឆាប់ជាសះស្បើយដោយសារតែរថយន្តហ្នឹងគឺបានបុកបាទបុកគាត់ហើយគូបណ្ដាឲ្យគាត់ទៅគៀបបោកនឹងទសរនឹងទូម៉ាស៊ីនត្រជាក់ដែលបណ្ដាឲ្យគាត់ហ្នឹងគឺបែកក្បាលចំនួនបាទ10ធ្នេជាងហើយចំណែកឯជើងស្ដាំរបស់គាត់ហ្នឹងរងរបួសផងដែរប្រិមត្តជនបានទស្សនានៅទស្សនវិជ្ជាត្រង់ចំណុចផ្លូវ371ដែលស្ថិតនៅក្នុងសង្កាត់អង្គខណ្ឌអង្គរាជធានីភ្នំពេញបាទហើយនេះគឺជាទស្សនវិជ្ជាត្រង់ចំណុចបាទដែលរងការខូចខាតគឺផ្ទះរបស់គាត់រួមជាមួយនឹងទសរចំហនៃបាទសញ្ញាផ្ទះរបស់គាត់ហ្នឹងគឺបាក់ធ្លាក់ចុះខាងក្នុងតែម្ដងដោយរថយន្តម៉ាក Toyota Prius មកគ្រឿងពណ៌ខ្មៅដែលបោកបោះដល់បរិបម្នាក់អវ័យ20ឆ្នាំជាងដែលបានបាទដែលបានបុកទសរទ្រូងបាទបុកទសរទ្រូងនោះកូរ៉េចង្កោតមកបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលបណ្ដាឲ្យរជនបកគាត់រងការខូចខាតនៅផ្នែកខាងមុខហើយចំណែកជំហាននៃការដោះស្រាយយើងមិនទាន់ដឹងទេវត្តមានសមត្ថកិច្ចនៃអធិការនគរបាលខណ្ឌមានជ័យក៏បានចោះម្ដងចំណុចទីតាំងកន្លែងកើតហេតុដើម្បីធ្វើការវោវែងនិងអូសទាញរជនយកទៅរសាទុកនៅអធិការនគរបាលខណ្ឌមានជ័យឬក៏យកទុកនៅស្នងការនគរបាលរាជធានីភ្នំពេញនៅផ្នែកការិយាល័យចរាចរណ៍ផ្លូវគោកផងដែរហើយព្រមទាំងបានទស្សនានៅទីតាំងហការខាងលើគឺតាបង្កមានការកកស្ទះក៏ដូចជាមានការចរាចរណ៍ផងដែរដោយមានបងប្អូនប្រជាពលរដ្ឋធ្វើដំណើរតាមរាផ្លូវ371ហ្នឹងគឺបាទមានការចោមរំឈោមមើលបាទហើយនេះគឺជាទស្សនវិជ្ជាបាទប្រិមត្តជននៅក្នុងហការខាងលើគឺបានទស្សនាផងដែរគឺរជនរបស់គាត់រងការខូចខាតនៅផ្នែកខាងមុខពេញដំណឹងហើយចំណែកឯផ្ទះបងប្អូនប្រជាពលរដ្ឋរងការខូចខាតនៅត្រង់ចំណុចទូក៏ដូចជាបង្គោលក៏ដូចជាទ្វារបើក
ហើយនៅទូមុខផ្ទះហ្នឹងគឺរងការប្រកាសគឺដាច់ធ្លាក់តែម្ដងប៉ុន្មានតែជនបាទដល់ប្រមាណបានទស្សនាយរជនរបស់គាត់គឺពាក់សណ្ឋានលេខភ្នំពេញ PII 18102ជាប្រភេទរជនម៉ាក់តូយតាប្រុសពណ៌ខ្មៅប្រផេះដោយប្រភេទរជនតូយតាហ្នឹងគឺបើកបរតាមដងផ្លូវ217ហើយក៏បត់ចូលផ្លូវ371ហ្នឹងគឺបានបុកចំចំហៀងបាទផ្ទះបងប្អូនប្រជាពលរដ្ឋដែលបណ្ដាលរជនមកគាត់ក្នុងការអខានហើយវត្តមានសមាជិកនៃអតកាននគរបាលខណ្ឌនគរក៏បានចោះម្ដងចំណុចទីតាំងកន្លែងកាត់ហេតុដើម្បីធ្វើការវោហវែងនិងយករជនមកគាត់ហ្នឹងយកទៅរសាទុកនៅអតកាននគរបាលខណ្ឌនគរឬក៏យកទៅរសាទុកនៅស្នងការនគរបាលរាជធានីភ្នំពេញផ្នែកការិយាល័យចរាចរណ៍ផ្លូវគោកដើម្បីធ្វើការរស្រាយតាមសន្តិវិធីចំណែកឯបរិសុទ្ធខាងលើដែលជាម្ចាស់ផ្ទះហ្នឹងយើងពុំតន់ដឹងថាគាត់រងរបួសយ៉ាងណាទេប៉ុន្តែជំហានព័ត៌មានបឋមគឺបាទគាត់បែកក្បាលនិងរងរបួសដៃជើងខាងស្ដាំតែមិនដាល់គាត់សន្លប់បាត់បង់ស្មារតីផងដែរបាទដោយដែលប្រមាណជាបានទស្សនាអញ្ចឹងគឺទស្សនវិភាពត្រង់ចំណុចផ្លូវ371សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទដោយមានហាកាមួយគឺបង្កមានការភ្ញាក់ផ្អើលដល់រជនម៉ាក់បាទតូចតាប្រុសពណ៌ខ្មៅប្រផេះមកគ្រឿងតែបានបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋទាំងបលឹមតែម្ដងប្រមាណជនបាទហើយយ៉ាងណាយ៉ាងណានោះគឺយើងមិនតន់ដឹងពីស្ថានភាពនៃម្ចាស់ផ្ទះទេប្រមាណបាទហើយហេតុការណ៍ក៏លើគឺស្ថិតតាមម្ដងផ្លូវ371សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញនៅវេលាម៉ោង7យប់ម៉ោង7ព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2021ដែលបរមម្នាក់ដែលបានបើកបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលបណ្ដាលជនមកគាត់រងការខកខានក៏ដូចជាម្ចាស់ផ្ទះរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យដើម្បីធ្វើការគ្រោះបន្ទាន់ផងដែរហើយហាកាក៏លើប្រមាណជាបានទស្សនាហើយនេះគឺជាទស្សនវិភាពរួមត្រង់ចំណុចផ្លូវតែម្ដងប្រជាជនបាទអរគុណប្រជាជនដែលទស្សនាតាមរយៈអង្គភាពព័ត៌មានម៉ាស៊ី37ជាបាទសារផ្លាសូមធ្វើការនឹងបិទបញ្ចប់កាលាយទៅត្រឹមប៉ុណ្ណឹងហើយនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីជំហានពីកូនរបស់គាត់ផ្ទាល់គឺឪពុករបស់គាត់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យបាទអរគុណប្រជាជនសូមអរគុណសូមគោរពលាប្រជាជន